ណានេះស្អីបន្តមកទី1នេះវត្តធៀមឲ្យវាខ្លាំងគីឡូណានេះចាធ្វើហ្នឹងខ្លាំងគីឡូពីណាពេលនេះនេះបើកំដៅធ្វើអីទៅបានទៅឲ្យបើកឆ្នាំតែគួរតែហ្នឹងណាចាចាសំភារៈអីគ្រប់គ្រាន់នេះចាអត់អីតោះសម្រាប់ទៅហើយឆ្លងតាមសុខាខ្ញុំទៅជួយខ្ញុំចិត្តជឿឆ្ងាយប្រហែលចាសែជាង135ចឹងណាខែ1ដែរតែដល់ពេលបន្ទប់ទូអញ្ចឹងយើងមកយើងនោះសម្រាប់ហ្នឹងចាចានេះបានប្រាប់ទៅគួរយើងកណ្ណា45ឥឡូវបើបើក្នុងពេលតែមួយអាចបានប្រហែលបើជួនកាលថ្ងៃមុន6នាក់ទៅមកយកចឹងណាអឺគ្រប់ហ្នឹងខ្ញុំចាប់បាន1កាលមក9